រថយន្តប្រភេទ MPV ឬ Minivan បានដើរតួយ៉ាងសំខាន់សម្រាប់គ្រួសារដែលមានសមាជិកច្រើននឹងការប្រកបមុខរបរផ្សេងផ្សេងដោយសារតែរថយន្តនេះមានទំហំធំនិងផ្ដល់នូវភាពងាយស្រួលក្នុងការប្រើប្រាស់សួស្ដីបងប្អូនទាំងអស់គ្នាខ្ញុំបាទហេងសូមស្វាគមន៍មកកាន់ Cambodia Auto និងវត្តត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងរថយន្តប្រភេទ MPV ខ្នាតធំរបស់ក្រុមហ៊ុនជប៉ុននោះគឺរថយន្ត Toyota Sienna ចំនួនទី6រថយន្ត Toyota Sienna គឺជារថយន្ត MPV ខ្នាតធំរបស់ Toyota ដែលមានអាយុកាល25ឆ្នាំរួចទៅហើយដែលបានផ្លាស់ប្ដូរមុខមាត់6ចំនួនគិតមកដល់បច្ចុប្បន្ននេះជាស្ដាយចំនួនទី6នេះ Sienna ត្រូវបានផលិតឡើងដោយប្រើប្រាស់នៅគ្រឿងឆ្អឹងរបស់ក្រុមហ៊ុន Toyota ថ្មីនោះគឺ Toyota New Global Architecture K ឬហៅកាត់ថា TNGAK Platform ដែលប្រើប្រាស់ដូចទៅនឹងខ្សែស្រឡាយនៃត្រកូល Highlander ជាគ្រឿងឆ្អឹងថ្មីដែលមានទម្ងន់ស្រាលរឹងមាំនិងផ្ដល់នូវភាពលំនឹងក្នុងការបើកបររថយន្ត Toyota Sienna នេះមានប្រវែងសរុប 5.18 ម៉ែត្រទទឹង 1.99 ម៉ែត្រកម្ពស់ 1.74 ម៉ែត្រនិងប្រវែងកម្រិតកង់មុខក្រោយ 3.6 ម៉ែត្រផងដែរក្រឡេកទៅមើលការឌីហ្សាញផ្នែកខាងក្រៅវិញគឺ Toyota បានផ្ដល់ឲ្យរថយន្តនេះមានរូបរាងទាក់ទាញដោយបានលេងជាមួយនឹងប៉ាណាខាងមុខមួយផ្ទាំងធំអមជាមួយក្រូមចង្កៀងជាប្រភេទ LED រំលេចជាមួយនឹងអំពូល Daytime Running Light ជាប្រភេទ LED និងមាន logo Toyota ពណ៌ខៀវនៅចំកណ្ដាលផងដែរដែលចង់បញ្ជាក់ថារថយន្តនេះដំណើរការដោយប្រព័ន្ធ Hybrid ផងដែរចំណែកផ្នែកចំហៀងវិញបំពាក់ជាមួយនឹងយ៉ាងកង់ទំហំ20អ៊ីនជាប្រភេទ Aluminum ផ្នែកខាងក្រៅវិញឌីហ្សាញមកមានភាពស៊ីគ្នាទៅនឹងការរចនាចង្កៀងក្រោយជាប្រភេទ Premium LED ទំហំធំប្រណិតភាពនិងផាសុកភាពត្រូវបានញាត់បញ្ចូលទៅកាន់ផ្នែកខាងក្នុងដោយបានបំពាក់ជាមួយនឹងចង្កូតជាប្រភេទស្បែកអេក្រង់បង្ហាញព័ត៌មានមានទំហំ 4.2 អ៊ីងនិងអេក្រង់កំសាន្តបញ្ឈរទំហំ9អ៊ីងជាប្រភេទ Touch Screen ភ្ជាប់ជាមួយនឹងមុខងារ Apple CarPlay Android Auto រួមជាមួយនឹងប្រព័ន្ធបំពងសំឡេងជាប្រភេទ JBL ផ្នែកម៉ាស៊ីនត្រជាក់ក៏មានការបែងចែកដាច់គ្នាបានល្អរួមជាមួយនឹងដំបូលកញ្ចក់ផងដែរក្រឡេកទៅមើលកៅអីជាប្រភេទស្បែកភ្ជាប់ដោយមុខងារក្តៅត្រជាក់និងអាចបញ្ជាបាន8របៀបសម្រាប់កៅអីផ្នែកខាងក្រោយវិញមានទំហំធំមានភ្ជាប់មកជាមួយនឹងកន្លែងតម្រូវជើងនិងមានអេក្រង់ភ្ជាប់នៅលើដំបូលផងដែរក្រឡេកទៅមើលប្រព័ន្ធសុវត្ថិភាពរបស់រថយន្ត Toyota Sienna បានបំពាក់មកជាមួយនឹងកញ្ចក់សុវត្ថិភាព Toyota Citizen 2.0 ដែលរួមមានដូចជាប្រព័ន្ធពងសុវត្ថិភាព8ចំណុចប្រព័ន្ធការពារមិនឲ្យជាប់គាំងហ្វ្រាំង ABS ប្រព័ន្ធកាមេរ៉ា360ដឺក្រេ Panoramic View Monitor ប្រព័ន្ធកំណត់ល្បឿនតាមរថយន្តនៅខាងមុខ Dynamic Radar Cruise Control ប្រព័ន្ធរសាររថយន្តឲ្យនៅកន្លងផ្លូវ Lane Tracing Assist ប្រព័ន្ធផ្ដល់សញ្ញារថយន្តពេលចាក់កន្លងផ្លូវនិងទាញដៃចង្កូតរថយន្តឲ្យចូលកន្លងវិញ Lane Departure Alert with Steering Assistប្រព័ន្ធហ្វ្រាំងសុវត្ថិភាព Electronic Brake Hold ប្រព័ន្ធទប់លំនឹង V-Cycle Stability Control ប្រព័ន្ធទប់លំនឹងពេលផ្លូវកោងខ្លាំង Traction Control ប្រព័ន្ធឈប់រថយន្តពេលមាន Stop Smart Stop Technology ប្រព័ន្ធវាត់សម្ពាធខ្យល់កង់ Tire Pressure Monitor System ប្រព័ន្ធជំនួយពេលឡើងចំណត Head Start Assist Control ប្រព័ន្ធផ្ដល់សញ្ញានៅផ្នែកចំហៀង Blind Spot Monitor ប្រព័ន្ធផ្ដល់សញ្ញាពេលរថយន្តថយក្រោយ Rear Cross Traffic Alert ប្រព័ន្ធជំនួយពេលចូលចំណត់មុខក្រោយជាមួយនឹងប្រព័ន្ធហ្វ្រាំងដោយស្វ័យប្រវត្តិប្រព័ន្ធកំណត់ល្បឿនបើកបរ Full Speed Range Dynamic Radar Cruise Control Toyota Sienna ដំណើរការដោយម៉ាស៊ីនកូនកាត់ Hybrid មានចំណុះ 2.5 លីត្រទំហំ4សីឡាំងភ្ជាប់ជាមួយនឹង Motor Akisney ដែលអាចផលិតកម្លាំងសេះបានរហូតដល់245សេះនិងបានភ្ជាប់ជាមួយនឹងប្រអប់លេខ eCVT ផងដែរលើពីនេះវាក៏បានបំពាក់ជាមួយនឹងប្រព័ន្ធទប់លំនឹងខាងមុខជាប្រភេទ MacPherson និងខាងក្រោយជាប្រភេទ Multi-Link Suspension ដែលវាបានផ្ដល់នូវផាសុកភាពក្នុងការបើកបរ
សម្រាប់តម្លៃ Toyota Sienna វាត្រូវបានខុសគ្នាទៅតាមជម្រើសនីមួយៗដោយ Model LE មានតម្លៃចេញពីរោងចក្រ $35,385 Model XLE មានតម្លៃ $46,995 XSE មានតម្លៃ $42,955 25 Anniversary Edition មានតម្លៃ $46,675Limited មានតម្លៃ $47,645 និង ប្រភេទ Platinum មានតម្លៃ $58,445